ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរនឹងខ្ញុំឆាសាច់មាន់ជាមួយនឹងគ្រឿងចាគឺឬក៏ហៅថាឆាគ្រឿងសាច់មាន់ជាមួយនឹងកាពិក៏បានដែរបងប្អូនចាมันបានបង្ហាញបងប្អូនពីគ្រឿងផ្សំថាមានអ្វីខ្លះទេប៉ុន្តែបងប្អូនអាចមើលវីដេអូមួយនេះតាមដំណាក់កាលនីមួយនីមួយដែលនឹងខ្ញុំបានបង្ហាញណាបងប្អូនចាដំបូងឡើយនឹងគឺខ្ញុំយកខ្ទិះដើមរបស់ដូងនេះមកដាក់នៅលើឆ្នាំងឲ្យក្តៅណាបងប្អូនដាក់នៅលើភ្លើងក្តៅហើយឲ្យវារំងាស់ឲ្យវាចេញប្រេងបែបនេះបន្ទាប់មកទៀតនោះគឺខ្ញុំយកកាពិមកចុងស្លាបព្រានោះមកដាក់រំងាស់ជាមួយបន្ថែមជាមួយនឹងម្ទេសម៉ដ្ឋដែលយើងបានចិញ្ច្រាំហើយបន្ទាប់មកទៀតនោះគឺគ្រឿងគល់ស្លឹកគ្រៃដែលយើងបានបុកជាមួយនឹងខ្ទឹមសរំដេងល្មៀតហើយនឹងស្លឹកក្រូចសើចនេះមកដាក់បញ្ចូលគ្នាទៀតណាបងប្អូនហើយយើងចាប់ផ្ដើមកូរច្របល់ឲ្យសព្វហើយឲ្យឡើងក្លិនឈ្ងុយចា៎នេះគឺយើងកូរគ្រឿងវាឲ្យឡើងក្លិនឈ្ងុយប៉ុណ្ណេះសិនបន្ទាប់មកទៀតនោះគឺយើងយកសាច់មាន់ដែលយើងបានកាប់វាជាដុំៗនេះមកដាក់ចូលជាមួយនឹងគ្រឿងរបស់យើងតែម្ដងណាបងប្អូនចានេះបងប្អូនបន្ទាប់មកទៀតនោះគឺយើងធ្វើការកូរច្របល់ទៅដើម្បីកុំឲ្យខ្លោចដោយសារតែមើលទៅឃើញថាឆ្នាំងរបស់យើងគឺថាចង់ខ្លោចគ្រឿងហ៎បងប្អូនចឹងហើយយើងចាប់ផ្ដើមច្របល់វាឲ្យរៀងលឿនបន្តិចមកបងប្អូនណាចាបន្ទាប់មកទៀតនោះគឺបន្ថែមទឹកបន្តិចមកបងប្អូនដើម្បីកុំឲ្យវាកោកពេកចឹងហើយបន្ទាប់មកទៀតនោះយើងបន្ថែមគ្រឿងមានប៊ីចេងមានស្ករត្នោតចាបន្ទាប់ពីបន្ថែមស្ករត្នោតរួចរាល់ហើយនោះយើងក៏បន្ថែមបន្តមកទៀតនោះគឺថាប្រេងខ្យងទឹកត្រីហើយនឹងអំបិលសុបបន្តិចមកណាបងប្អូនចាដាក់មុខបន្តិចអញ្ចឹងមកហើយចាំពេលទឹកសម្លឆារបស់យើងឆ្អិនអញ្ចឹងទៅចាំយើងភ្លក់មើលមកឆ្ងាញ់នេះបងប្អូនឃើញហីចូលជាតិគ្នាសព្វល្អហើយហើយខ្ញុំចង់ប្រាប់ថាមុខម្ហូបមុខនេះมันមែនញ៉ាំតែមួយមុខអញ្ចឹងទេបងប្អូនអាចបន្ថែមយកបន្លែមកចុចដូចផុសខ្ទិះអញ្ចឹងយើងយកដូចជាសសក់ឬក៏សាឡាត់ឬក៏ស្ពៃក្តោបអីហ្នឹងមកផ្ទាប់ជាមួយបានដោយសារតែយើងឆាគ្រឿងកាពិនេះរសជាតិវាឈ្ងុយឆ្ងាញ់ដូចប្រហុកឆាជាមួយនឹងនេះអញ្ចឹងប្រហុកឆាជាមួយនឹងសាច់ជ្រូកអញ្ចឹងវាម្យ៉ាងម្នាក់ទេណាបងប្អូនហើយចុងក្រោយមកទៀតហ្នឹងគឺខ្ញុំបន្ថែមជាមួយនឹងជីម្រះព្រៅដើម្បីឲ្យវាមានក្លិនកាន់តែឈ្ងុយនេះបងប្អូនឃើញហើយទំនងមែនតែនហើយដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងបងប្អូនអាចបន្ថែមបន្លែមកទៀតអាចផ្ទាប់ជាមួយបានណាមិនញ៉ាំតែប៉ុណ្្នឹងតែរួចទេចាបងប្អូនហើយអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនៃការធ្វើម្ហូបរបស់ខ្ញុំមួយនេះសង្ឃឹមថាបងប្អូនធ្វើតាមហើយនឹងទទួលបានរសជាតិឆ្ងាញ់ដូចខ្ញុំបានបង្ហាញដូចខ្ញុំបានប្រាប់អញ្ចឹងណាបងប្អូនចាអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាវីដេអូមួយនេះបាយបាយ